នៅព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2023នាយកទីស្តីការសហព័ន្ធនៅក្នុងពហុកលៈឋានជាតិអូឡ িম ពិកអាយឧត្តមឧត្តមសនីឯកយុទ្ធភិរិយអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រសួងកីឡាក្រសួងអប់រំអាព្ភ័យនឹងជាអគ្គលេខាធិការសហព័ន្ធកីឡាសូហ្វតេនីសកម្ពុជាបានអញ្ជើញជួបសំណេះសំណាលជាមួយគ្រូបង្វឹកកីឡាករជំនឿចិត្តដែលត្រូវត្រៀមចាញ់ទៅប្រកួតក្នុងព្រឹត្តិការណ៍ Fenglin International Championship នេះពេកខាងមុខនេះ ព្រឹត្តិការណ៍ហ្វុងលីនអន្តរជាតិឆេមពียนស៊ីបនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែធ្នូឆ្នាំ2023នៅកោះតៃវ៉ាន់ដោយសហព័ន្ធកីឡាសុខាធានីកម្ពុជាបានបញ្ជូនកីឡាករចំនួន5រូបនិងគ្រូបង្វឹក1រូប ក្នុងឱកាសនោះផងដែរឯកឧត្តមអគ្គលេខាធិការយុទ្ធភិរិយបានផ្ដាំផ្ញើដល់កីឡាករកីឡាការិនីទាំងអស់ត្រូវថែទាំសុខភាពឲ្យបានល្អជាពិសេសត្រូវរក្សាវិន័យឲ្យកាន់តែខ្ជាប់ខ្ជួននិងត្រៀមខ្លួនឲ្យបានប្រសើរដើម្បីចូលរួមការប្រកួតយកមេដាយជួនចិត្តមិត្តភូមិឯកឧត្តមអគ្គលេខាធិការយុទ្ធភិរិយបានមានប្រសាសន៍បញ្ថែមទៀតថាការចេញទៅចូលរួមការប្រកួតគម្រិតអន្តរជាតិលើកនេះគឺមានភាពខុសគ្នាផ្លៃពីរដងផងដែរ តបតលើកនេះកម្ពុជាបានសម្ម្រិតសម្រាងកីឡាករថ្មីនិងយុវជនថ្ណាលដើម្បីផ្តល់ឱកាសដកស្រង់បបិសោតនិងបង្កើតសមត្ថភាពដុសខាត់ស្ររូបផ្លូវឈានទៅកាន់ការប្រកួតលេខឆាអន្តរជាតិនានានៅពេលខាងមុខទៀត